បាទហើយសួស្តីបងប្អូនទាំងអស់គ្នាបាទហើយស្វាគមន៍សម្រាប់ការចូលមកកាន់វីដេអូថ្មីរបស់ខ្ញុំមួយនេះហ្នឹងហើយបងប្អូនទាំងអស់គ្នាសម្រាប់វីដេអូនេះខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាបាទពីរបៀបនៃការដកលុយចេញពី App របស់បរទេសមួយបាទដែលមានឈ្មោះថា Play and Earn អញ្ចឹងសម្រាប់ App មួយនេះខ្ញុំបានធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាពីរបៀបនៃការចុះឈ្មោះនិងរបៀបនៃការរកលុយជាមួយនឹង App មួយនេះនៅក្នុងវីដេអូមុនរួចហើយសម្រាប់ការដកលុយជាមួយនឹង App មួយនេះគឺយើងត្រូវមានលុយចាប់ពី20ដូចជា29សេនណា29សេនគឺយើងអាចធ្វើការដកបានហើយតោះឥឡូវបងប្អូនទាំងគ្នាមុននឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាពីរបៀបនៃការដកលុយណាខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាពីរបៀបនៃការចុះឈ្មោះម្ដងទៀតសិនបាទដោយសារតែខ្ញុំធ្វើនេះអាចមានបងប្អូនថ្មីថ្មីដែលគាត់ចង់ធ្វើការរកលុយជាមួយនឹង App មួយនេះគាត់អាចចេះចុះឈ្មោះបាទដោយការមើលនៃវីដេអូមួយនេះអញ្ចឹងសម្រាប់បងប្អូនដែលមិនទាន់ចេះដកលុយទេបងប្អូនអរគ្នាអាចធ្វើការមើលវីដេអូនេះប៉ុន្តែយើងអាចខានទៅមុខតិចទៅបងប្អូនអរគ្នានឹងឃើញពីរបៀបនៃការដកលុយហើយតោះឥឡូវបងប្អូនអរគ្នាមុននឹងធ្វើការបង្ហាញពីរបៀបនៃការដកលុយនិងរបៀបនៃការចុះឈ្មោះបាទសូមបងប្អូនដែលតែងតែគាំទ្រ Channel របស់ខ្ញុំមួយនេះណាតាំងពីដើមរហូតមកដល់ពេលនេះបាទបើសិនជាបងប្អូនអរគ្នាអាចបាទសូមជួយ Subscribe បាទទៅលើ Channel របស់ខ្ញុំមួយផងបាទនេះគឺជា Channel ថ្មីហើយ Channel នេះគឺខ្ញុំបាទក្តោបទៅលើការរកលុយដូចគ្នាហើយខ្ញុំធ្វើអជាមួយនឹង channel ធំមួយនេះណាហើយបងប្អូនអរគ្នាអាចចូលមកនឹងក៏បានឬក៏បងប្អូនអរគ្នាអាចចូលទៅខាងក្រោមវីដេអូរបស់ខ្ញុំក៏បានដែរបាទបាទតែឥឡូវកុំឲ្យខាតពេលយូរខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនអរគ្នាតែម្ដងថាតើយើងធ្វើការចុះឈ្មោះដោយរបៀបណាហើយនឹងការដកលុយនឹងយើងត្រូវធ្វើការដកដោយរបៀបណាខ្លះបាទតែឥឡូវតាមដានជាមួយខ្ញុំទាំងអស់គ្នាបាទបាទបើសិនជាបងប្អូនអរគ្នាកំពុងតែតាមដានទស្សនាវីដេអូរបស់ខ្ញុំមួយនេះហើយបងប្អូនអរគ្នាចង់ធ្វើការចុះឈ្មោះជាមួយនឹង App មួយនេះបងប្អូនអរគ្នាត្រូវក្លែកមើលត្រង់ចំណុចនេះបាទដែលមានសញ្ញាបាញ់ចុះក្រោមយើងចុចនៅលើនឹងមកបន្ទាប់មកបងប្អូនទាំងអស់គ្នានឹងឃើញលីងមួយចុះឈ្មោះគឺនៅខាងក្រោមនៃវីដេអូនេះតែម្ដងហើយបងប្អូនដែលចង់ជួយធ្វើការ Subscribe ទៅលើ Channel របស់ខ្ញុំបាទបងប្អូនទាំងអស់គ្នាអាចមើលនៅខាងក្រោមនឹងដូចគ្នាណាខ្ញុំនឹងធ្វើការដាក់លីង Channel YouTube របស់ខ្ញុំនៅខាងក្រោមនេះតោះឥឡូវកុំឲ្យខាតពេលយូរយើងចុចនៅលើលីងនឹងមកបាទនៅពេលដែលបងប្អូនទាំងអស់គ្នាចុចនៅលើលីងរបស់ខ្ញុំបងប្អូនទាំងអស់គ្នានឹងចូលមកកាន់ទម្រង់បែបនេះអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាមានប្រើ Search ច្រើនគឺវានឹងឃើញទម្រង់បែបនេះហើយអញ្ចឹងយើងគ្រាន់តែធ្វើការជ្រើសរើសនៅ Browser ណាមួយដែលយើងចង់ធ្វើការចុចណាអញ្ចឹងខ្ញុំនឹងយក Browser ច្រើនតែម្ដងបាទបន្ទាប់មកបងប្អូនទាំងអស់គ្នានឹងចូលមកកាន់ទម្រង់នៃ App ហើយបាទឥឡូវបងប្អូនទាំងអស់គ្នាគ្រាន់តែចុចនៅលើប៊ូតុង Install បាទយើងចុចលើ Install នឹងមកបាទបន្ទាប់ពីបងប្អូនទាំងអស់គ្នាចុចលើប៊ូតុង Install ហើយបងប្អូនទាំងអស់គ្នានឹងឃើញទម្រង់បែបនេះបាទឥឡូវអត់មានអីបាក់ទេយើងគ្រាន់តែចុចនៅលើប៊ូតុង Open នេះតែម្ដងមកបាទ Openបន្ទាប់មកយើងនឹងចូលមកកាន់ទម្រង់នៃការធ្វើការជ្រើសរើសភាសាហើយនឹងជាប្រភេទលុយបាទយើងអាចធ្វើការជ្រើសរើសជាភាសាអង់គ្លេសបាទហើយលុយជាប្រភេទលុយដុល្លារតែម្ដងមកយើងចុចនៅលើទាំងពីរខាងលើនឹងមកបាទបន្ទាប់ពីយើងធ្វើការជ្រើសរើសរួចហើយយើងគ្រាន់តែចុចលុបថា continue នៅខាងក្រោមនេះបាទនៅពេលដែលចុចលុប continue យើងនឹងចូលមកកាន់ទម្រង់ថ្មីបាទទម្រង់នេះយើងគ្រាន់តែចុចគ្រីសនៅខាងក្រោមនេះតែម្ដងយើងចុចគ្រីសមកបាទនៅពេលដែលយើងចុចគ្រីសយើងនឹងឃើញទម្រង់នៃការគ្រីសហើយអញ្ចឹងបន្ទាប់ពីយើងគ្រីសហើយយើងគ្រាន់តែចុចនៅលើពាក្យថា continue នៅខាងលើនេះបាទបាទនៅពេលដែលយើងចុចលើពាក្យ continue ហើយយើងនឹងចូលមកកាន់ទម្រង់នៃការបំពេញលេខទូរស័ព្ទដៃអញ្ចឹងយើងមិនចាំបាច់ធ្វើការបំពេញទេយើងគ្រាន់តែចុចនៅលើពាក្យថា cancel តែម្ដងមកបាទគឺនៅខាងក្រោមនេះបាទនៅពេលដែលយើងចុចលើពាក្យ cancel ហើយបងប្អូនអរគ្នានឹងចូលមកកាន់ dashboard នៃ app មួយនេះតែម្ដងបាទឥឡូវសម្រាប់ការចូលមកកាន់ dashboard នេះគឺមិនមែនមានន័យថាបងប្អូនអរគ្នានឹងធ្វើការចុចឈ្មោះរួចរាល់ទេណាហើយដើម្បីធ្វើការចុចឈ្មោះឲ្យទទួលបានជោគជ័យយើងត្រូវកលែងមើលត្រង់ចំណុចនេះគឺនៅខាងលើនេះណាយើងអាចចុចកន្លែងហ្នឹងក៏បានឬក៏យើងអាចចូលមកកន្លែងនេះក៏បានដែរណាដើម្បីកុំឲ្យសាំញ៉ាំយើងចុចនៅលើរូបនឹងតែម្ដងមកបាទនៅពេលដែលយើងចុចនៅលើនឹងហើយយើងនឹងឃើញទម្រង់បែបនេះហើយអញ្ចឹងការចុចឈ្មោះគឺបងប្អូនអរគ្នាអាចធ្វើការចុចឈ្មោះតាមពីររបៀបបាទទី1គឺយើងអាចចុចឈ្មោះតាមរយៈ Facebook បាទទី2គឺយើងអាចធ្វើការចុចឈ្មោះតាមរយៈ Google បាទមានន័យថាចុចឈ្មោះតាមរយៈ Gmail ណាហើយសម្រាប់បងប្អូនដែលមិនទាន់ស្គាល់ថា Gmail នឹងជាអ្វីបងប្អូនអរគ្នាអាចមើលលីងនៅខាងក្រោមវីដេអូមួយនេះខ្ញុំនឹងធ្វើការដាក់លីងមួយពីរបៀបនៃការបង្កើតបាទ Gmail នេះហើយតោះឥឡូវយើងចុចទៅលើ Gmail មកបាទនៅពេលដែលបងប្អូនអរគ្នាចុចនៅលើ Gmail នឹងហើយបងប្អូនអរគ្នានឹងចូលមកកាន់ទម្រង់
ែបនេះតម្រងនេះគឺជាតម្រងមួយដែលបងប្អូនទាំងអស់គ្នាបានឃើញនៅអ៊ីមែលជាច្រើនដែលមាននៅក្នុងទូរស័ព្ទដៃណាបើសិនជាបងប្អូនទាំងអស់គ្នាមានអ៊ីមែលតែមួយគឺវាឃើញមួយឯងបាទដោយសារតែទូរស័ព្ទដៃខ្ញុំវាមានអ៊ីមែលច្រើនអញ្ចឹងហើយគឺវានឹងបង្ហាញច្រើនអញ្ចឹងខ្ញុំគ្រាន់តែធ្វើការជ្រើសនៅអ៊ីមែលណាមួយដែលខ្ញុំចង់ធ្វើការចុះឈ្មោះជាមួយនឹង App មួយនេះណាអញ្ចឹងបងប្អូនទាំងអស់គ្នារើសខ្លួនឯងអញ្ចឹងខ្ញុំរើសអ៊ីមែលមួយដែលខ្ញុំចង់ចុះឈ្មោះបាទបាទនៅពេលដែលបងប្អូនអរគុណចុចទៅលើអ៊ីមែលដែលបងប្អូនអរគុណធ្វើការចុះឈ្មោះបងប្អូនអរគុណនឹងចូលមកកាន់ទម្រងនេះបាទគឺឃើញមានន័យថាយើងចុះឈ្មោះទទួលបានជោគជ័យហើយបាទនៅពេលដែលយើងចុះឈ្មោះទទួលបានជោគជ័យគឺយើងទទួលបាន130 coin តោះឥឡូវខ្ញុំនឹងបង្ហាញនៅក្នុងទម្រងនៃ app វិញបាទឥឡូវបន្ទាប់ពីយើងធ្វើការចុះឈ្មោះទទួលបានជោគជ័យហើយខ្ញុំនឹងបង្ហាញពីរបៀបនៃការរកលុយទីសិនបងប្អូនអរគុណបច្ចុប្បន្នឃើញនេះគឺឃើញជាន់បាទជាន់នឹងគឺយើងអាចឈ្នះចាប់ពីប្រមាណអីប្រមាណចឹងទៅណាយើងអាចជួញបាទជួញទាំងអស់ហ្នឹងមកបាទឲ្យតែឃើញពីតែជួញណាយើងជួញអានេះខ្ញុំជួញរួចហើយកន្លែងខ្លះនៅពេលដែលយើងអាចមានឱកាសគឺយើងអាចឈ្នះបាទ1រៀលជាងបាទ10សេនអីចឹងទៅ1រៀលឬក៏5រៀលឬក៏10រៀលឬក៏50ដុល្លារអីចឹងទៅណាហ្នឹងទី1យើងត្រូវជួញវាបាទជួញរហូតមកទី2គឺយើងត្រូវចូលមកកន្លែងនេះបាទយើងចូលមកកន្លែងហ្នឹងមកអីនេះគឺជាកន្លែងដែលយើងត្រូវធ្វើការ check ប្រចាំថ្ងៃតែម្ដងណាយើង check ទៅគឺយើងនឹងទទួលបានពិន្ទុអីថ្ងៃទី1បានប្រមាណរហូតដល់ថ្ងៃទី5នេះយើងទទួលបានប្រមាណពិន្ទុអីចឹងទៅណាបាទហើយខាងក្រោមនេះគឺជាកន្លែងដែលយើងត្រូវធ្វើការ check ប្រចាំម៉ោងណាដូចជាអញ្ចឹងយើងចុចមកគឺយើងនឹងទទួលបាននៅពិន្ទុអីណានៅពេលដែលយើងចុចលើអញ្ចឹងណានេះឃើញពិន្ទុវាឡើងយើងកន្លែងមើលត្រង់ចំណុចនេះគឺជាកន្លែងដែលយើងរកលុយណាកន្លែងដែលយើងរកលុយហើយត្រង់ចំណុចនេះខ្ញុំមិនចង់បង្ហាញច្រើនទេខ្ញុំគិតថាបងប្អូនអ្នកគ្នាបច្ចុប្បន្នយល់ហើយណាហើយបើសិនជាបងប្អូនអ្នកគ្នាចង់ invite friend យើងគ្រាន់តែ scroll បាទនេះ1ទី2ទី3បាទគឺគេដាក់ថា invite friend ណាយើងអាចចុចកន្លែងហ្នឹងមកហើយយើងអាចធ្វើការ copy link របស់យើងឲ្យគេធ្វើការចុះឈ្មោះឬក៏យើងអាចធ្វើការ share ចូលទៅកាន់ social នេះយើងចុចហ្នឹងមកយើង share ទៅ social media ផ្សេងៗជាច្រើនទៀតមកបាទដែលបងប្អូនទាំងអស់គ្នាមានណាណាយើងអាចធ្វើការឲ្យគេហ្នឹងចុះឈ្មោះតាមយើងទៅណាបាទនៅត្រង់ចំណុចនេះខ្ញុំបង្ហាញរួចហើយហើយកន្លែងលេងវិញកន្លែងនេះគឺយើងធ្វើការបណ្ដំនៅពេលប៉ោងណាហើយកន្លែងនេះគឺជាកន្លែងនេះកន្លែងនេះគឺកន្លែងដែលយើងរូបរៀបរូបណាយើងអាចរៀបរូបមកយើងនឹងត្រូវយើងនឹងទទួលបានពិន្ទុអីកន្លែងទាំងអស់ហ្នឹងក៏អញ្ចឹងដូចគ្នាយើងទទួលបានពិន្ទុណាឥឡូវខ្ញុំសូមមិនបង្ហាញទេកុំឲ្យវាយូរខ្ញុំនឹងបង្ហាញពីកន្លែងដកលុយវិញម្ដងតើឥឡូវយើងចូលមកកន្លែងនេះបាទទី3នេះបាទដែលមានរូបសញ្ញាដុល្លារណាហើយយើងចូលមកយើងឃើញតម្រងនេះអញ្ចឹងយើងចុច cancel មកបាទបន្ទាប់មកកន្លែងនេះបងប្អូនទាំងអស់គ្នានឹងឃើញនេះឃើញទេគឺនៅពេលដែលយើងចង់ធ្វើការដោលុយណាបាទគឺ119 coin គឺស្មើនឹង1សេនបាទអញ្ចឹងឥឡូវចាំមើលមើលពិន្ទុរបស់ខ្ញុំគឺវាមាន 37,500 ណាបាទឥឡូវចាំមើលស្មើនឹងប្រមាណអញ្ចឹងយើងអាចធ្វើការដោបានយើងអាចចុចកន្លែងនេះណាយើងអាចចុចកន្លែងបូកនឹងមកបាទយើងបូកមកហើយប្រមាណអីគឺវានឹងឃើញនៅត្រង់ចំណុចនេះតែឥឡូវខ្ញុំសូមធ្វើការបូកវាអស់សិនបាទបាទឥឡូវពិន្ទុរបស់ខ្ញុំនឹងគឺខ្ញុំអាចធ្វើការដោលុយបាន3ដុល្លារបាទ15សេនណា3ដុល្លារ15សេនតែឥឡូវដើម្បីធ្វើការដោបានយើងគ្រាន់តែចុចនៅកន្លែងនេះយើងចុច convert ពិន្ទុនេះឲ្យដោទៅជាលុយសិនណាបាទយើងអាចធ្វើការដោបានតែឥឡូវយើងចុចលុយ convert នេះមកបាទឥឡូវគឺខ្ញុំមក convert លុយនេះគឺទទួលបានជោគជ័យហើយណាគឺទទួលបានជោគជ័យហើយបាទអញ្ចឹងយើងគ្រាន់តែចុចបាទនៅលើនេះមកបាទ create នេះមកបាទឥឡូវលុយរបស់ខ្ញុំនេះគឺមានហើយបាទគឺមានគ្រប់គ្រាន់នៃសម្រាប់អាចធ្វើការដកបានហើយតែឥឡូវដើម្បីធ្វើការដកបានយើងត្រូវកលិចមើលខាងក្រោមនេះខាងក្រោមមក convert ហ្នឹងគឺមានពាក្យថា withdraw ណាអញ្ចឹងយើងចុចលើនឹងមកបាទឥឡូវយើងនឹងចូលមកកាន់ទម្រង់នៃការដកលុយទម្រង់នៃការដកលុយបងប្អូនអ្នកគ្នានឹងមើលឃើញខាងលើនេះឃើញទេការដកលុយគឺយើងមានពីររបៀបគឺយើងអាចដកចូល PayPal ហើយខាងក្រោមនេះគឺយើងមិនដែរស្គាល់ទេ wallet មួយនេះណាអញ្ចឹងយើងនឹងធ្វើការដកចូលទៅកាន់ PayPal តែម្ដងនេះគឺជាកន្លែងមួយដែលយើងត្រូវធ្វើការបំពេញនៅ email ហើយរបៀបនៃការដកលុយជាមួយនឹង app មួយមួយគឺយើងត្រូវយក email PayPal របស់យើងនឹងយកមកបំពេញកន្លែងដែលយើងត្រូវធ្វើការដកលុយតោះឥឡូវខ្ញុំនឹងធ្វើការបំពេញនៅ email PayPal របស់ខ្ញុំបន្តិចសិនបាទឥឡូវបងប្អូនអរគុណខ្ញុំបានធ្វើការបំពេញនៅ email PayPal របស់ខ្ញុំចូលមកដល់ចំណុចនេះហើយអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាដែលធ្វើការដកលុយក៏បំពេញ email រួចដូចខ្ញុំដែរណាអញ្ចឹងចំនួនលុយយើងមិនចាំបាច់បំពេញទេគឺនៅត្រង់ចំណុចនេះតែម្ដងតោះឥឡូវកុំឲ្យខាតពេលយូរ
យើងគ្រាន់តែចុចលើពាក្យថា withdraw តែម្ដងមកយើងចុចលឿននឹងមកបាទឥឡូវក៏គេបានបញ្ជាក់ដែរនៅត្រង់ចំណុចនេះគឺយើងបានធ្វើការដកលុយចូលទៅកាន់ email មួយនេះណានៅ PayPal របស់យើងឥឡូវយើងគ្រាន់តែចុចលើពាក្យថាចេះបើមិនយើងអត់ចង់ដកយើងអាចចុចលើពាក្យថាបាទ cancel បើមិនយើងបំពេញ email ខុសណាតែឥឡូវសម្រាប់ខ្ញុំខ្ញុំគិតថាបំពេញត្រូវអញ្ចឹងខ្ញុំចុចលើពាក្យថាបាទចេះតែម្ដងបាទឥឡូវរងចាំអូខេឥឡូវបងប្អូនគ្នាគឺសាប់សេះណាការដកលុយគឺសាប់សេះហើយបាទអញ្ចឹងឥឡូវយើងគ្រាន់តែចុចបាទនៅត្រង់ចំណុចនេះមកបាទចុចឡើងនេះបាទនេះការដកលុយគឺទទួលបានជោគជ័យហើយលុយនេះឥឡូវបងប្អូនគ្នាធ្វើការរងចាំតិចមកបាទហើយនៅត្រង់ចំណុចនេះគឺគេបានដាក់ដែរនេះឃើញទេបាទគឺកំពុងតែពិនិត្យមើលហើយបាទអញ្ចឹងយើងធ្វើការរងចាំតិចណាហើយត្រង់ចំណុចនេះបើសិនជាយើងធ្វើការបើក app មួយនឹងចោលណាគឺយើងនឹងទទួលបានពិន្ទុបន្តទៀតបាទគឺយើងទទួលបានបន្ថែមទៀតអីចឹងណាបាទឥឡូវបងប្អូនទាំងអស់គ្នាអាចធ្វើការរងចាំតិចបាទអូខេឥឡូវបងប្អូនទាំងអស់គ្នាឥឡូវហ្នឹងគឺយើងទទួលបានជោគជ័យក្នុងការដកអីណាលុយហ្នឹងគឺបានសែនចូលទៅកាន់ PayPal របស់យើងហើយអញ្ចឹងការដកលុយនេះបាទអាចអត់ដល់1នាទីទេលុយនឹងធ្លាក់ចូលទៅកាន់ PayPal របស់យើងតែម្ដងអញ្ចឹងវាល្អដែរសម្រាប់បងប្អូនដែលចង់ធ្វើការរកលុយហើយចង់ដឹងថា PayPal របស់យើងហ្នឹងដំណើរការដែរឬក៏អត់អាចលេងជាមួយនឹង App នេះតោះឥឡូវខ្ញុំនឹងចូលទៅកាន់ Gmail របស់ខ្ញុំវិញថាតើលុយនេះធ្លាក់ចូលពិតប្រាកដដែរឬក៏អត់ឥឡូវតាមដានជាមួយខ្ញុំបន្ថែមទៀតបាទបាទឥឡូវបងប្អូនទាំងគ្នាបាទនេះគឺជាចំនួនលុយរបស់យើងឥឡូវយើងចូលមើលតែម្ដងមកបាទឥឡូវយើងទទួលបានអីនេះបងប្អូនគ្នាគឺលុយដែលយើងទទួលបានគឺ3ដុល្លារបាទ18សេនបាទហើយនោះគឺក្រុមហ៊ុនជាមួយនឹង GV បាទគឺអត់ខុសគ្នាទេបាទអញ្ចឹងខ្ញុំសង្ឃឹមថាវីដេអូមួយនេះអាចជួយទៅដល់បងប្អូនដែលគាត់ចង់ធ្វើការរកលុយថ្មីថ្មោងសម្រាប់បងប្អូនដែលទើបតែប្រឡូកថ្មីថ្មីអាចចូលរួមក្នុងការលេងជាមួយនឹង App នេះរបស់គ្នាបាទឥឡូវសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះ